ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តដែលតែងតែគាំទ្រលើ YouTube Stand Up Channel របស់ខ្ញុំចាស់ថ្ងៃនេះផងដែរសូមលើកយកព័ត៌មានតនហេតុការណ៍មួយទាក់ទងទៅនឹងស្ត្រីខ្មែរ2នាក់ត្រូវគេសម្លាប់យ៉ាងវេទនានៅលើទឹកដីថៃចាសចង់ដឹងព័ត៌មានលម្អិតយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំខេត្តបាត់ដំបងសេរីរាយការណ៍បានដឹងថាស្ត្រី2នាក់បានរងរបួសស្ទើរសុសសាច់ស្លាប់ក្នុងធ្លុកឈាមយ៉ាងអណោចអធមកាលពីវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃទី 16 ខែកុម្ភៈឆ្នាំ 2017 ដោយសារកម្មករខ្មែរដូចគ្នាចាក់សម្លាប់យ៉ាងឃោរឃៅនៅក្បែរស្នាក់ការនគរបាលព្រំដែនថៃលេខ 115 ស្ថិតក្នុងស្រុកពងណាំរងខេត្តត្រាស់កែវប្រទេសថៃអាជ្ញាធរនិងមន្ត្រីព្រំដែនខ្មែរហាក់មិនទាន់ទទូចបានព័ត៌មាននេះយ៉ាងជាក់លាក់នៅឡើយទេជុំវិញករណីកម្មករខ្មែរចាក់សម្លាប់គ្នាយ៉ាងព្រៃផ្សៃនៅក្នុងទឹកដីថៃនេះប៉ុន្តែប្រភពព័ត៌មានពីអាជ្ញាធរថៃបានដឹងថាជនដៃដល់និងជនរងគ្រោះគឺជាជនជាតិខ្មែរដូចគ្នាដែលធ្វើកម្មករលើទឹកដីថៃប្រភពដដែលមិនទាន់បញ្ជាក់ប្រាប់ឈ្មោះជនដៃដល់និងជនរងគ្រោះនៅឡើយទេគ្រាន់តែដឹងថាជនដៃដល់ជាមនុស្សប្រុសចំណែកជនរងគ្រោះជាស្ត្រីរីឯមូលហេតុដែលនាំឲ្យមានអំពើឃាតកម្មនេះក៏គេមិនទាន់ឲ្យដឹងដែរប៉ុន្តែគេសង្ស័យថាជម្លោះនេះផ្ដើមចេញពីរឿងស្នេហាត្រីកោណយោងរបាយការណ៍ដែលកោះសន្តិភាពទទួលបានគឺជនដៃដល់បានប្រើកាំបិតចាក់សម្លាប់ស្ត្រីរងគ្រោះទាំង2នាក់រួចរត់គេចខ្លួនចូលព្រៃនៅក្បែរព្រំដែនជិតកន្លែងកើតហេតុតែប៉ុន្មានម៉ោងក្រោយមកទើបត្រូវកម្លាំងនគរបាលថៃព័ទ្ធបានរួចបញ្ជូនទៅកាន់ស្នាក់ការនគរបាលក្រុងពងណាំរនខេត្តចន្ទបុរីដើម្បីនាំចាស់តែម្ដងនៅក្នុងរបាយការណ៍ដដែលបានបញ្ជាក់ថាជនដែលដល់បានប្រើកាំបិតចាក់សម្លាប់ស្ត្រីខ្មែរ2នាក់ដែលម្នាក់ដេកស្លាប់ក្បែរផ្ទះនិងម្នាក់ទៀតដេកស្លាប់នៅក្នុងព្រៃដែលមានស្នាមរបួសស្ទើរសុសសាច់សមត្ថកិច្ចខ្មែរដែលឈរជើងតាមបន្ទាត់ព្រំដែននៅតំបន់ហាក់មិនទាន់ទទួលបានដំណឹងនេះនៅឡើយទេប៉ុន្តែមន្ត្រីទាំងនោះបានបញ្ជាក់ថាពិតជាមានករណីកម្មករខ្មែរចាក់សម្លាប់គ្នាមែនបន្ទាប់ពីបានទំនាក់ទំនងសួរនាំទៅភាគីថៃមន្ត្រីព្រំដែនខ្មែរបានបញ្ជាក់ដែរថាគេកំពុងទំនាក់ទំនងទៅលើភាគីថៃដើម្បីសួរនាំអំពើករណីឃាតកម្មនេះហើយតែឃើញមិនទាន់ទទួលបានព័ត៌មានជាក់លាក់នៅឡើយទេព្រោះសមត្ថកិច្ចថៃកំពុងសួរនាំជនដៃដល់និងកំពុងចាស់ពិនិត្យសាកសពស្ត្រីរងគ្រោះដើម្បីស្វែងរកសាវតាផងដែរចា៎នេះគឺជារូបភាពស្ត្រីរងគ្រោះផងដែរចា៎ទាំងពីរគឺស្លាប់នៅក្នុងជ្រុកឈាមតែម្ដងចា៎លើព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី2ទាក់ទងទៅនឹងធ្វើទុកខ្លាំងចាក់សាំងដុតខ្លួនឯងមិនចាប់ជីវិតចាស់តាមានទុកលំបាកអ្វីទៅដល់ថ្នាក់ចាក់សាំងដុតសម្រាប់ខ្លួនឯងយ៉ាងដូចនេះខេត្តត្បូងភ្នំបរិសកម្មករជិះជ័រកៅស៊ូម្នាក់បានធ្វើឃាតកម្មដោយបានយកសាំងមួយប៊ីដុងចំណុច30លីត្រមកចាក់ស្រោចលើខ្លួនហើយបានដុតឆេះស្រាប់យ៉ាងអណោចអធមដោយសារតែកើតរោគសរសៃប្រសាទភ្លាមៗនោះបានបង្កឲ្យមានការភ្ញាក់ផ្អើលដល់អ្នកជិតខាងហើយបាននាំគ្នាដងទឹកមកចេះពន្លត់ផងដែរហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង 5:30 នាទីព្រឹកទីភ្លឺឈានចូលថ្ងៃទី16ខែកុម្ភៈឆ្នាំ 2017 លោកវិរៈសេនីត្រីឡុងសារិនអធិការនគរបាលស្រុកត្បូងភ្នំបានប្រាប់ឲ្យដឹងថាជនរងគ្រោះឈ្មោះងួនជួនមុនអាយុ38ឆ្នាំរស់នៅភូមិ87ឃុំថ្មពេជ្រស្រុកត្បូងឃ្មុំមានប្រពន្ធឈ្មោះផៃកូនស៊ីអាយុ38ឆ្នាំនិងមានកូនចំនួន4នាក់ក្នុងនោះមានស្រី2នាក់ប៉ុន្តែមានតែកូនតូចអាយុ3ឆ្នាំម្នាក់ប៉ុណ្ណោះដែលរស់នៅជាមួយជនរងគ្រោះនិងប្រពន្ធចំណែកឯកូន3នាក់ទៀតរស់នៅកន្លែងឆ្ងាយហើយខ្លះក៏មានគ្រួសារអស់ហើយដែរលោកវិរៈសេនីត្រីបានបន្តថានៅពេលមុនកើតហេតុស្ត្រីជាប្រពន្ធឈ្មោះផៃកឹមសៀបានមកក្រោកទៅសាចាស់ជ័រនៅវេលាយប់ទៀបភ្លឺជាមួយនឹងកូនតូចចំណែកឯប្តីបានដេកនៅផ្ទះតែម្នាក់ឯងឲ្យមកដល់វេលាម៉ោងខាងលើនោះស្រាប់តែគេប្រទះឃើញអណ្ដាតភ្លើងឆាប់ឆេះឡើងក្រហមច្រាលក្នុងផ្ទះទៀមសាងសង់អំពីបេតុងសម្រាប់ឲ្យកម្មករស្នាក់នៅលោកវិរៈសេនីត្រីឡុងសារិនបានប្រាប់បន្តទៀតថាប្រជាពលរដ្ឋជាច្រើនអ្នកបាននាំគ្នាបើកទ្វារផ្ទះដើម្បីចេញមកជួយពន្លត់ភ្លើងតែទ្វារផ្ទះខាងមុខបានខ្ទាស់ជាប់មិនឲ្យចូលបាននោះទេមានតែនាំគ្នាទៅទម្លាយទ្វារខាងក្រោយវិញហើយបានដងទឹកពីងជះពន្លត់ដោយប្រើពេលចិត្តកន្លះម៉ោងទើបភ្លើងរលត់ប៉ុន្តែជាអកុសលបុរសរងគ្រោះបានស្លាប់បាត់បង់
នៅក្នុងអណ្ដាតភ្លើងចំណែកសពឡើងរួញប្រញ៉ង់តែម្ដងក្រោយពីប៉ុស្តិ៍រដ្ឋបាលឃុំថ្មពេជ្របានរាយការណ៍មកលោកអធិការនគរបាលស្រុកនោះក៏បានចាត់រូបលោកដឹកនាំកម្លាំងចូលទៅកន្លែងកើតហេតុជាបន្ទាន់ហើយបានពិនិត្យសពឃើញថាបុរសនេះពិតជាបានសម្លាប់ដោយធ្វើអត្តឃាតចាក់សាំងដុតសម្លាប់ខ្លួនមែនបន្ទាប់មកបានប្រគល់សពឲ្យទៅប្រពន្ធដើម្បីរៀបចំធ្វើបុណ្យតាមប្រពៃណីលោកវីរៈសេនីត្រីឡុងសារិនបានរំលឹកទៀតថាកាលពី3ឆ្នាំមុនបុរសរងគ្រោះខាងលើនេះធ្លាប់ជួបនឹងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដោយបានប៉ះទង្គិចត្រូវក្បាលក្រោយមកត្រូវតែចាស់ក៏ចេះតែធ្វើទុកក្បាលរហូតកើតរោគសរសៃប្រសាទហើយត្រូវបានប្រពន្ធនាំទៅព្យាបាលនៅមន្ទីរពេទ្យខេត្តកំពង់ចាមពេលជាស្រួលបួសក៏នាំត្រឡប់មកវិញប៉ុន្តែនៅពេលកើតហេតុចំនួន3ថ្ងៃបុរសរងគ្រោះខាងលើចេះតែរវើរវាយឃើញគេមកដេញចាប់រហូតមកដល់ព្រឹកទីធ្លាឈានចូលថ្ងៃទី16កុម្ភៈនេះក៏បានយកសាំងមកលុតខ្លួនឯងធ្វើអត្តឃាតតែម្ដងចា៎នេះគឺជារូបភាពផ្ទះស្នាក់នៅរបស់ជនរងគ្រោះចា៎ដែលចា៎ឥឡូវព័ត៌មានទី2ក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី3តាក់ទងទៅនឹងចាប់បានហើយកម្ពុជាមេចៅស្រីរៀបចំផែនការប្លន់អ្នកលក់មាសចាស់នេះគឺជារូបភាពរបស់ជនសង្ស័យចាស់ដែលបានរៀបគម្រោងការប្លន់អ្នកលក់មាសផងដែរខេត្តកំពង់ចាមកម្ពុជាមេចៅស្រីដែលរៀបចំផែនការប្លន់អាជីវករលក់មាសបដូរប្រាក់សុកលក្ខណៈនៅខាងលិចផ្សារធំក្រុងកំពង់ចាមត្រូវបានសមត្ថកិច្ចចាប់ខ្លួនបាននឹងបញ្ជូនទៅសាលាដំបងខេត្តកំពង់ចាមកាលពីរសៀលថ្ងៃទី15ខែកុម្ភៈឆ្នាំ2017ដើម្បីធ្វើការស្រាវជ្រាវចាប់បកពួក4នាក់បន្តទៀតលោកឧត្តមសេនីយ៍ត្រីហេងវិធីស្នងការនគរបាលខេត្តទទួលផែនការកណ្ដាលព្រហ្មទណ្ឌបានឲ្យដឹងថាដោយសារមានការយកចិត្តទុកដាក់ពីសំណាក់លោកឧត្តមសេនីយ៍អែមកុសលស្នងការនគរបាលខេត្តបានជំរុញឲ្យរូបលោកនឹងដឹកនាំកម្លាំងចូលសហការជាមួយស្ថាប័នពាក់ព័ន្ធបើកយុទ្ធនាការដ៏ក្តៅគគុកនិងបន្ធូរដៃតាមប្រមាញ់ចោលចាស់សន្ទុះគឺក្តៅគគុកមិនបន្ធូរដៃតាមប្រមាញ់ចោលប្លន់ប្រដាប់អាវុធចំនួន8នាក់ដែលបានធ្វើសកម្មភាពប្លន់អាជីវករលក់មាសបដូរប្រាក់នៅផ្សារធំក្រុងកំពង់ចាមកាលពីព្រឹកថ្ងៃទី5ខែកុម្ភៈឆ្នាំ2017ដែលបានប្លន់យករបស់ទ្រព្យអស់ជាច្រើនហើយនាំគ្នារត់គេចខ្លួនតាមមធ្យោបាយម៉ូតូម៉ាក Honda Dream Mercedes 125មួយគ្រឿងចេញទៅទិសដៅខាងលិចក្នុងនោះមានរថយន្ត Lexus ចំនួន2គ្រឿងបិទគូតមុខក្រោយផងដែរលោកស្នងការរងបន្តថារហូតមកដល់ថ្ងៃទី10ខែកុម្ភៈកម្លាំងនាយការដ្ឋាននគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃចាប់បានចោរ3នាក់ក្នុងក្រុងសៀមរាបក្នុងនោះមានមួយឈ្មោះសុកស៊ីនួនភេទប្រុសអាយុ57ឆ្នាំនៅភូមិនៀកកុងហេងសង្កាត់សម្បួរមាសក្រុងកំពង់ចាមពីឈ្មោះស្រីសំអឿនភេទប្រុសអាយុ47ឆ្នាំនៅខណ្ឌទួលគោករាជធានីភ្នំពេញនិង3ឈ្មោះស្ពៅសំអឿនភេទប្រុសអាយុ35ឆ្នាំនៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញដោយដកហូតបានរថយន្ត Lexus RX 300ចំនួន2គ្រឿងក្នុងនោះពណ៌ស1គ្រឿងនិងពណ៌ខ្មៅ1គ្រឿងហើយត្រូវបានបញ្ជូនទៅសាលាដំបងខេត្តកាលពីរសៀលថ្ងៃទី14កុម្ភៈឆ្នាំ2017លុះល្ងាចថ្ងៃទី14កុម្ភៈកម្លាំងនគរបាលនាយកដ្ឋានព្រហ្មទណ្ឌចាប់បានកម្ពុជាមេខ្លោងស្រីម្នាក់ទៀតឈ្មោះសុកវណ្ណីហៅផិនអាយុ47ឆ្នាំក្នុងពេលដែលស្នាក់នៅផ្ទះជីដូនមួយនៅសង្កាត់ព្រែកភ្នៅរាជធានីភ្នំពេញលុះដល់ព្រឹកថ្ងៃទី15ខែកុម្ភៈត្រូវបានបញ្ជូនទៅកាន់ស្នងការរដ្ឋាភិបាលបាលខេត្តកំពង់ចាមតែម្ដងលោកឧត្តមសេនីយ៍ត្រីហេងវិធីបញ្ជាក់ថាមុនពេលសកម្មភាពប្លន់អាជីវករលក់មាសឈ្មោះសុកលក្ខណៈភេទស្រីអាយុ48ឆ្នាំនៅខាងលិចផ្សារធំក្រុងកំពង់ចាមគឺមេខ្លោងស្រីឈ្មោះផិនបានរៀបចំផែនការដោយបាននាំគ្នាមកដេកនៅខេត្តកំពង់ចាមមួយយប់លុះមកដល់ព្រឹកថ្ងៃទី5ខែកុម្ភៈក៏បានដឹកនាំបកពួកមកធ្វើសកម្មភាពប្លន់តែម្ដងហើយក៏បាននាំគ្នាគេចខ្លួនទៅរាជធានីភ្នំពេញដើម្បីយកទ្រព្យសម្បត្តិដែលប្លន់បានពីជនរងគ្រោះទៅបែងចែកគ្នាខ្លះបាន$4,000ខ្លះបាន$7,000ផងដែរនៅចំពោះមុខសមត្ថកិច្ចមេខ្លោងស្រីរូបនេះបានឆ្លើយសារថាចំពោះសកម្មភាពដែលបានដឹកនាំធ្វើនៅក្នុងកំពង់ចាមគឺមានតែមួយលើកនេះទេហើយប្តីរបស់មេខ្លោងឈ្មោះពៅសំអួនត្រូវបានសមត្ថកិច្ចបានចាប់បាននៅក្រុងសៀមរាបគឺជាម្ចាស់រថយន្ត Lexus ពណ៌សដែលជាមធ្យោបាយក្នុងអំពើប្លន់ប្រដាប់អាវុធខាងលើនេះចា៎
ចាស់ឥឡូវព័ត៌មានថ្ងៃនេះក៏មកបញ្ចប់ទៅហើយដែរអរគុណប្រិយមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Stand Up Channel របស់យើងខ្ញុំចាស់ដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗប្លែកៗហើយតោះហេតុការនោះសូមជួយ Subscribe លើ YouTube Stand Up Channel របស់យើងខ្ញុំផងចាស់សូមអរគុណសូមជម្រាបលា